ាសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាមកតាមដាននៅព័ត៌មានកំសាន្តមួយចាសក្រុមចំណងជើងថាសមាជិក N Flying ស្រ័យជុំក្រោយបទចម្រៀងរបស់ខ្លួនទទួលពានរង្វាន់ជាលើកដំបូងភាពជោគជ័យដ៏ធំធេងមួយរបស់ក្រុមចម្រៀងបុរស N Flying នៅពេលដែលបទចម្រៀងថ្មីរបស់ខ្លួនមានចំណងជើងថា Rooftop ទទួលបានចំណាត់ថ្នាក់លេខ1នៅក្នុងកម្មវិធី The Show និងក្លាយជាចម្រៀងដែលទទួលបានការពេញនិយមខ្លាំងនៅក្នុងប្រទេសកូរ៉េក្រោយទទួលបានចំណាត់ថ្នាក់លេខ1សមាជិកក្នុងក្រុមទាំងអស់រំភើបខ្លាំងរហូតដល់ស្រែកជុំនៅចំពោះមុខតារាផ្សេងចានឹងទស្សនិកជនជាច្រើនអ្នកជាមួយគ្នានេះដែរពួកគេបាននិយាយថ្លែងអំណរគុណចាងដូចនេះថាពួកយើងពិតជាអរគុណខ្លាំងណាស់ជាពិសេសแฟนដែលតែងតែផ្ដល់កម្លាំងចិត្តមកដល់ពួកយើងរហូត4ឆ្នាំកន្លងមកពួកយើងនឹងប្រឹងប្រែងផ្លាស់ប្ដូរឱកាសមួយនេះឲ្យមានប្រយោជន៍និងពង្រឹងក្រុមឲ្យល្អជាងនេះអរគុណ។